ពីវិស័យអាកាសចរវិញម្ដងក្រុមហ៊ុនអេមីរ៉ាតដែលជាក្រុមហ៊ុនអាកាសចរដ៏ធំបំផុតនៅលើពិភពលោកគឺមានសក្តានុពលនិយមថាកម្ពុជានឹងមានកំណើអ្នកធ្វើដំណើរច្រើននាពេលអនាគតស្របពេលដែលមួយឆមាសឆ្នាំនេះក្រុមហ៊ុនអាកាសចរអេមីរ៉ាតទទួលបានអ្នកដំណើរច្រើនទាំងក្នុងស្រុកនិងបរទេសនៅក្នុងកិច្ចប្រជុំតុកមូលជាមួយអ្នកសារព័ត៌មានកម្ពុជានៅសន្តាគារ Hyatt Regency រាជធានីភ្នំពេញនៅថ្ងៃ29ខែវិច្ឆិកានេះលោក Mohammed Al Ghazim អ្នកគ្រប់គ្រងប្រចាំប្រទេសកម្ពុជានៃក្រុមហ៊ុនអេមីរ៉ាតបានលើកឡើងថាលោកមានសក្តានុពលយ៉ាងខ្លាំងចំពោះកំណើអ្នកដំណើរនៅក្របបណ្ដាញរបស់ក្រុមហ៊ុនអាកាសចរដែលគ្របដណ្ដប់លើ148គោលដៅក្នុងប្រទេសចំនួន80ឯណោះលោកបានបន្តទៀតថាក្រុមហ៊ុនអេមីរ៉ាតគឺបានបន្តសេវាកម្មប្រចាំថ្ងៃរវាងទីក្រុងភ្នំពេញនិងឌូបៃតាមរយៈប្រទេសសិង្ហបុរីកាលពីខែឧសភាឆ្នាំ2024 6ខែបន្ទាប់ពីការបន្តជើងហោះហើរប្រចាំថ្ងៃរបស់ក្រុមហ៊ុនអាកាសចរមកទីក្រុងភ្នំពេញលោកក៏សម្គាល់ឃើញថាទីក្រុងភ្នំពេញកំពុងក្លាយទៅជាគោលដៅដ៏ទាក់ទាញកាន់តែខ្លាំងឡើងសម្រាប់អ្នកដំណើរទូទាំងបណ្ដាញសកលរបស់ក្រុមហ៊ុននិងកំណើនជើងហោះហើរទៅកាន់ប្រទេសសិង្ហបុរីលោកបានបន្តទៀតថាក្រុមហ៊ុនអាកាសចរកម្ពុជាច្រើនកំពុងបន្តថែមនៅប្រទេសកម្ពុជាទៅក្នុងបណ្ដាញហោះហើររបស់ពួកគេដែលសកម្មភាពទាំងអស់នេះនឹងគាំទ្រដល់ចក្ខុវិស័យរបស់ក្រសួងទេសចរកម្ពុជាក្នុងការជំរុញការអភិវឌ្ឍវិស័យទេសចរនៅក្នុងប្រទេសកម្ពុជាស្របតាមយុទ្ធសាស្ត្រ Bill Plus 3DS គូបញ្ជាក់ផងដែរថាសម្រាប់ក្រុមហ៊ុនអេមីរ៉ាតគឺដំណើរការយន្តហោះប្រភេទ Boeing 777-300ER ដ៏ទំនើបរបស់ខ្លួនជាមួយនឹងកៅអីកំណត់រចនាសម្ព័ន្ធ3ថ្នាក់លើជើងហោះហើរទៅកាន់ទីក្រុងភ្នំពេញដោយផ្តល់ជូននៅបន្ទប់ឯកជនចំនួន8នៅកៅអីប្រភេទ First Class 42កៅអីនៅ Business Class ដែលអាចបើផ្ទេកគេងបាននិង304កៅអីសម្រាប់ Economy Classអ្នកដែលធ្វើដំណើរឆ្លងកាត់ប្រទេសកម្ពុជាអាចទទួលបានអត្ថប្រយោជន៍ពីសេវាកម្មដែលឈ្នះពានរង្វាន់និងផលិតផលឈានមុខគេរបស់អេមីរ៉ាតទាំងលើអាកាសនិងលើដីអ្នកធ្វើដំណើរក៏អាចរីករាយជាមួយនឹងម្ហូបអាហារដ៏ឆ្ងាញ់ឆ្ងាញ់តាមតំបន់និងភេសជ្ជៈឥតគិតថ្លៃព្រមទាំងកម្មវិធីកម្សាន្តជាច្រើនទៀតនៅលើយន្តហោះផងដែរ